ឥឡូវយើងមានព័ត៌មានអីបន្តមានបាទរីករាយប្រពន្ធនៃវិញបាទជនសង្ស័យម្នាក់ក្នុងចំណោមបពុត្រូវប្រជាពលរដ្ឋវាយបៃមុខបៃមាត់ក្រោយពេលលួចម៉ូតូបានសម្រេចជនសង្ស័យម្នាក់ត្រូវប្រជាពលរដ្ឋព្រួតគ្នាដោយស្រមោចវាយម្នាក់មួយដៃមួយជើងក្រោយពេលដឹងថាជាចោរលួចម៉ូតូហេតុការណ៍ព្រួតគ្នាវាយជនសង្ស័យខាងលើនេះ បានកើតឡើងកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2018ព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2018ព្រឹកមិញបាទស្ថិតនៅក្នុងផ្លូវបេតុងភូមិអូបៃកំសង្កាត់ទឹកថ្លាខណ្ឌខ្សែសុខប្រភពព័ត៌មានបានពីអ្នកស្រុកបាទនៅពីជនរងគ្រោះគឺជនរងគ្រោះមានឈ្មោះបូរ៉ាអាយុ26ឆ្នាំមុខរបរអ្នកលក់គ្រឿងអគ្គិសនីនៅចំណុចកើតហេតុខាងលើបាននៅដឹងថា មុនពេលកើតហេតុរូបគាត់បានទុកម៉ូតូម៉ាក Honda C155 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1FD0605 5ចតទុកមុខផ្ទះខណៈនោះក៏មានជនសង្ស័យ2នាក់មកលួចកាច់កម៉ូតូរបស់គាត់បំរុងនឹងជិះរត់គេចតែសំណាងល្អគាត់បានក្លែងភ្នែកទៅឃើញតន់ក៏បានស្រែកឆោឡោឡើងផ្អើលអ្នកជិតខាងជួយស្ទាក់ចាប់បានម្នាក់និងម្នាក់ទៀតរត់គេចខ្លួនបាត់ដោយសុវត្ថិភាព ក្រោយពេលកើតហេតុសមត្ថកិច្ចនគរបាលអូបៃកំបានចុះទៅវាយខ្នោះជនសង្ស័យយកមកសាកសួរនៅប៉ុស្តិ៍នគរបាលអូបៃកំតាមទិញនីតិវិធីចំណែកឯមជ្ឈមណ្ឌលខាងលើក៏បានមកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលអូបៃកំផងដែរបាទពាក់ព័ន្ធនឹងចោលលួចទេបាទតែគេតាមគេថាគេមិនទាន់វាក្រែលតែវាទាន់វាក្រែលតាម តាមតនមីក្រូនវាតនក្រែលចឹងបាទគេចោលលោកថាលួចគេវាបានក្រន់បាទបើសិនជាគេតនោះវាក្រែលហើយអញ្ចឹងវាអាចទៅជាលឹះលូហើយប៉ុន្តែសូមឲ្យវាជន់ឈប់ប្រើតុលាការប្រជាជនទៅបាទព្រោះនេះវាប្រយ័ត្នត្រូវមានទោសព្រោះថាអ្នកវាយគេគឺបង្កអំពើហិង្សាបាទអញ្ចឹងបងប្អូនមិនមែនជាតុលាការទេហើយបងប្អូនក៏មិនមែនជាអ្នកខ្លាំងវាយបុកដែរ ຈຶ່ງຍັງຕົກឲ្យຕົກឲ្យຄັນຈັ່ງໃກ້ໃກ້ຈັດໃຈບາຈັບບ້ານຄືຈັບໃຫ້ຈອງຄຽດຕົກຊັ້ນສໍາລັບກັນມາឲ្យគេຢູ່ទៅគេບໍ່ກາດຈໍານົມບາດນີ້គេຢູ່ຈໍານົມເລື້ອງຕາດອສາຍໃນຕະຫຼາກາគេដាក់ຕົກຕອນຢ່າງນາຢ່າງໃດນຸຫຼືຄັນຕະຫຼາກາຈະແນ່ລຽບຈອມບາອັນຈັ່ງສູ່ບໍ່ປ້ອນກັນນາບໍ່ປ້ອນປ້ອນບໍ່ປ້ອນມັນມີຕົກບາບາດນີ້ຖ້າບໍ່ປ້ອນບໍ
dương dương miền tục thì quay lại dương chết tận nát nông cạn cỏ mình men trong căn trường chào đi còn tay trong thì tháp ở tây miền cho bắp cua sa miền vị này mà chẳng vị này cua sa cứ miền bài bọc hai bọc kịp xây tam cua sa thì mùi cua sa bọc ở lục bom ôn và prau tao bị thi sa toàn thẹt vài top là pê đàn miền này khó là nông chỉ riêng bom ôn tư là trở vài còn tay và còn tay là nông bạn đi bọc này và tê chiết như này cứ mình trăng tì, cứ bắp chỉ nè cặp tục mà, chứ bom pháo mình mấy chỉ nè cặp tục tì và xô mà chia